Ok, sự stay nhà đọc này sẽ xóa cùng một kênh ca sức xa về Adobe Premiere Pro 2023 Basic. Ok, thay này đây, giờ được sức xa ông Pi Soft Panel. Hai ta Soft Panel cứ chia vậy. Soft Panel cứ chia còn lạiសម្រាប់ review media file video យើងឲ្យជាដើមហ្នឹងមុននឹងយើងដាក់ចូល timeline ដើម្បីមើលវាថាតើយើងចង់កាត់វាពីចំណុចណាទៅនាទីណាអូខេឬក៏ចង់ចាប់តែវីដេអូឬក៏ចាប់តែសំឡេងដើម្បីដាក់ចូល timeline យើងដើម្បីធ្វើការ edit អូខេអញ្ចឹងតោះយើងទៅមើលតួនាទីរបស់វាទាំងអស់គ្នាអូខេអញ្ចឹងដំបូងខ្ញុំសូមimport file វីដេអូមួយចំនួនសិនដើម្បីធ្វើជាឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាមើលអូខេតោះ double click លើវាមកហើយយើងជ្រើសរើសវីដេអូយើងពី3វីដេអូដើម្បីឲ្យអ្នកទាំងអស់គ្នាបានមើលអូខេខ្ញុំសាកយកតែ2វីដេអូនេះទេអូខេ openអូខេអញ្ចឹងដើម្បីឲ្យបានវីដេអូទៅដើម្បីបានវីដេអូចូលទៅកន្លែង soft panel យើងនេះអញ្ចឹងយើងត្រូវ select លើវីដេអូរបស់យើង2ដងអូខេអញ្ចឹង select វា2ដងមកអូខេអញ្ចឹងវីដេអូរបស់យើងចូលកន្លែង soft panel ហើយអញ្ចឹងខ្ញុំនឹងបញ្យល់ពីមុខងាររបស់វានេះមុខងារបានចំណុចនេះដើម្បីអ្នកទាំងអស់គ្នាដឹងអូខេអញ្ចឹងដំបូងយើងទៅមើលកន្លែងនេះសញ្ញានេះ fit fit នេះបានន័យថាវាពេញទាំងមកវាឬក៏យើងចង់ឲ្យវាតូច25គឺវាតូចអូខេ50វារីធំ75កាន់តែធំអូខេអញ្ចឹងជាទូទៅយើងដាក់ fit វាមកអូខេអញ្ចឹងចំណុចកន្លែងនេះគឺសម្រាប់ review ពេលដែលយើង play ទៅកម្រិតច្បាស់ឬក៏អត់ច្បាស់បើសិនជាយើងដាក់ full អូខេគឺពេលដែលយើង play វាចុច play មកគឺវីដេអូហ្នឹងគឺនៅច្បាស់កម្រិតដើមនៃវីដេអូដើមប៉ុន្តែបើយើងដាក់ 1.2 ដាក់ 1.2 បានន័យថាពេលដែលយើង play ទៅវារៀងព្រើរៀងថយនៃភាពច្បាស់របស់វាប៉ុន្តែជាទូទៅបើសិនជាកុំព្យូទ័ររបស់យើងរត់ខ្លាំងអានឹងយើងដាក់ full មកស្រួលមើលប៉ុន្តែបើសិនជាកុំព្យូទ័រយើងខ្សោយដែរឬក៏យើងគិតថាពេលតែវា play ទៅ off តឹងអានឹងយើងដាក់ 1.2 ឬមកបើសិនជានៅតែតឹងទៀតយើងដាក់ 1.4 មកដើម្បីឲ្យកុំព្យូទ័រយើងវាដើរទៅស្រួលអូខេអញ្ចឹងអានេះសម្រាប់កុំព្យូទ័រខ្សោយយើងដាក់ 1.4 មកតែសម្រាប់ខ្ញុំដាក់ 1.2 ល្មមប្រើអូខេហើយមុខងារនេះមួយទៀតនេះអាពីនេះអូខេអញ្ចឹងឧទាហរណ៍ខ្ញុំចង់ទាញវីដេអូហ្នឹងទាញតែរូបភាពទេឲ្យដោយសំឡេងទេអញ្ចឹងយើងចូលចាប់កន្លែងនេះមក select ឲ្យជាប់អូវាមកដាក់ timeline មកអញ្ចឹងបានន័យថាវាមកតែរូបភាពទេមកតែរូបភាពតែអត់សំឡេងអូខេអញ្ចឹងខ្ញុំ delete សិនហើយបើសិនជាកន្លែងនេះយើងដាក់លើវាហើយយើង select មកអូវាមកអញ្ចឹងអានេះគឺវាយើងសម្រាប់យកតែសំឡេងអូខេអញ្ចឹងវាមកតែសំឡេងទេ delete សិនបើសិនជាចង់បានទាំងសំឡេងនិងរូបភាពយើងដាក់មកឲ្យចំលើវីដេអូនេះមកហើយចុចវាអូសមកដាក់ timeline មកអញ្ចឹងវាចូលមកទាំងសំឡេងទាំងរូបភាពអូខេអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីមុខងាររបស់វាហើយបន្ទាប់មកយើងសិក្សាពី add marker នេះអូខេអញ្ចឹង add marker នេះ shortcut របស់វាអក្សរ M គឺអក្សរ M វា add
អូខេ so add នេះអូខេចឹងខ្ញុំសូម implicit ថយក្រោយសិនឥឡូវឧទាហរណ៍ថា video ហ្នឹងយើងចង់កាត់អូខេយើងមកដល់ចំណុចនេះយើងចង់កាត់វាអញ្ចឹងយើង remark វាមកចុចលើនេះមកចុចមកវា remark អីវា mark ឲ្យយើងហើយហើយយើងចង់កាត់ video នោះដល់ណាអូខេមកដល់ប៉ុណ្ណេះយើង mark មួយទៀតមកហើយយើងចង់ដាក់ឈ្មោះឲ្យវា right click មកចុច mouse ស្ដាំហើយយក edit marker នេះអូខេអញ្ចឹងយើងដាក់ឈ្មោះវាមកខ្ញុំដាក់ឧទាហរណ៍យើងចង់យកអា video បដាលហ្នឹងទៅធ្វើជា intro នឹង page intro ដាក់នេះមក start អូខេអញ្ចឹងពេលដែលយើងដាក់ rename វាអញ្ចឹងពេលដែលយើងដាក់មកចំកន្លែងហ្នឹងមកវាឃើញនេះ intro start អូខេហើយបើសិនជាយើងចំលុបវិញយកក៏ mouse ស្ដាំ clear marker នេះមកគឺ clear អស់ហើយអូខេអញ្ចឹងទូនាទីរបស់វាសម្រាប់remark ដាក់សម្គាល់ចំណុចដើម្បីឲ្យយើងស្រួលកាត់ video ហ្នឹងឧទាហរណ៍ឥឡូវខ្ញុំដាក់អាហ្នឹងមួយ play បន្តិចមកអូខេប៉ុណ្ណេះខ្ញុំចង់កាត់ប៉ុណ្ណេះអញ្ចឹងយើងដឹងចំណុចដែលយើងត្រូវចង់កាត់ដែរអញ្ចឹងយើងចុចកន្លែងសញ្ញានេះមក mark in អូខេខ្ញុំចូលកន្លែងមុខសិនខ្ញុំចុច mark in ហើយចុចកន្លែងmarker យើងនេះដាក់ mark out អូខេអញ្ចឹងយើងបានហើយអញ្ចឹងយើងចង់ដាក់ video ហ្នឹងទៅ timeline អញ្ចឹងយើងគ្រាន់តែចុចបើសិនយើងចង់បានតែ video នេះអូអានេះមកបើចង់បានសំឡេងអូអានេះមកតែបើយើងចង់បាន video ទាំងមូលទាំង video ទាំងសំឡេងយើងចុចស្ដេចលើ video នេះមកឲ្យអូមកអញ្ចឹងវាមកគឺមកតែក្នុង Mac in Mac out យើងនេះទេបបាយដែលយើងកំណត់នេះអូខេអញ្ចឹងវាមកប៉ុណ្ណឹងអូខេអញ្ចឹងបើយើងចង់បង្កើតវាដាក់ឲ្យចំឲ្យចេញរូបសញ្ញាបត្រដៃមកយើងចង់កាត់ប្រឡោះណាទៀតអូខេអញ្ចឹងយើងបង្កើតមកអូខេអញ្ចឹងអានេះតួនាទីរបស់ Mac in និង Mac out ហើយអានេះអាសញ្ញានេះគឺសម្រាប់ play ទៅ Mac in ពេលយើងចុចទៅគឺវារត់ទៅ Mac in អាសញ្ញានេះពេលយើងចុចទៅគឺរត់ទៅ Mac out វា Mac out អញ្ចឹងចុចមកគឺវាមក Mac out អូខេអញ្ចឹងអាសញ្ញានេះខ្ញុំសូមលុបហើយសិនអូខេហើយសញ្ញានេះគឺថយក្រោយ1 frame អូខេពេលយើងចុចវាមួយទៅគឺវា video ថយក្រោយ1 frame អូខេបាទនេះទៅមុខ1 frame វិញអូខេហើយកណ្ដាលនេះគឺសម្រាប់ play ចុចអាហ្នឹងឬក៏ space play ដូចគ្នាអូខេសម្រាប់កន្លែងនេះគឺ insert ហ្នឹងមានន័យថាពេលដែលយើងសេរីកន្លែងនេះសេរីកន្លែងហ្នឹងមកត្រឹមនេះចុះហើយខ្ញុំចង់ដាក់ video កន្លែងនេះអញ្ចឹងយើងចុចមួយមកគឺវាធ្លាក់មកកន្លែងនេះធ្លាក់មកពីមុខចំណុចហ្នឹងហើយ video ទៅក្រោយជាតែម្ដងអូខេចាំមើលខ្ញុំចុចឲ្យមើលអូខេនេះវាធ្លាក់មកអញ្ចឹងអាហ្នឹងយើងមិនចាំបាច់ចុចអូតម្លាក់នេះទេយើងចុចអានេះក៏បានដែរអូខេសម្រាប់អាមួយនេះគឺ override ហ្នឹងមានន័យថាពេលដែលយើងចុចទៅពេលដែលយើងចុចលើវាទៅគឺវាធ្លាក់ជាន់លុបអាចាស់ហើយវាចូលដល់ថ្មីតែម្ដងអូខេមើលនេះដាក់ទៅវាលុបអាវីដេអូចាស់មកយើង
តែជាទូទៅយើងអត់សូវប្រើមុខងារហ្នឹងទេយើងជាទូទៅយើងបានវាជើងហើយគឺយើងចាប់អូវាស្រួលជាងចាប់អូមកចង់ដាក់ប្រឡោះណាក៏បានយើងសេរីតាមចិត្តអូខេហើយមុខងារបន្តនេះគឺរកកាមេរ៉ានេះអញ្ចឹងរកកាមេរ៉ាហ្នឹងគឺសម្រាប់ថតនៅ frame ថតបំលែងវាទៅជារូបភាពអូខេអញ្ចឹងចូលថតមក export frame នេះអញ្ចឹងយើងចង់បានប្រភេទអីគេ JPEG ឬក៏ PNG អូខេអញ្ចឹងជ្រើសរើស PNG ហើយចូលកន្លែង save យើងចង់ save ដាក់ណា save ដាក់ picture save file អូខេអញ្ចឹងយើងចូលទៅឆែកមើល file យើងមានរូបនឹងអត់អញ្ចឹងយើងចូលកន្លែងយើងដែលយើង save វិញមកខ្ញុំ save កន្លែងរូបភាពនេះអញ្ចឹងវាចេញនេះអូខេនេះជារូបយើង save វិញអូខេអញ្ចឹងមុខងារនៅលើនេះយើងបានស្គាល់ហើយអញ្ចឹងបើសិនជាចង់ផ្លាស់ប្ដូរមុខងារនេះយើងចុចកន្លែងសញ្ញាមុខងារគឺចង់ add បន្ថែមអូខេអញ្ចឹងខ្ញុំចង់ add បន្ថែមអីគេមុខងារណាទៀតខ្ញុំចង់ add នេះយើងក៏ចុចមកហើយអូវាមកយើងចង់តម្លាក់កន្លែងណាកន្លែងនេះអូឃ្លៀមអោនេះមកតម្លាក់កន្លែងនេះអូខេអញ្ចឹងចុច save រួចរាល់អូខេអានេះពីរបៀបយើង add មុខងារវាបន្ថែមឬក៏ចង់លុបវិញដកវិញដកវាចេញវិញណាអូខេចុចអូខេវិញមកដកចេញវិញអូខេអញ្ចឹងមេរៀនអំពីកន្លែង soft panel ហ្នឹងយើងមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាបានយល់និងចេះប្រើប្រាស់នៅកន្លែង soft panel ហ្នឹងអាចយល់ពីតួនាទីរបស់វាដើម្បីបានមានភាពងាយស្រួលសម្រាប់ការ edit វីដេអូរបស់យើងអញ្ចឹងកុំភ្លេចអនុវត្តដើម្បីកាន់តែយល់ច្បាស់ហើយយើងអាចនឹងមិនសូវច្បាស់បើសិនជាយើងបានមើលហើយយើងអត់អនុវត្តតែបើយើងបានមើលហើយយើងយកទៅអនុវត្តទៀតខ្ញុំជឿជាក់ថាយើងនឹងយល់វាកាន់តែច្បាស់អូខេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេជួយ like comment subscribe ដើម្បីទទួលបានវីដេអូថ្មីបន្តទៀតអរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយ